អូខេសួស្តីដល់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញទាក់ទងជាមួយនឹងការសរសេរ LaTex ហើយក៏ដូចជាបទពិសោធន៍ក្នុងការសរសេរ LaTex របស់ខ្ញុំអញ្ចឹងដើម្បីចូលទៅកាន់សំណួរនៃ title របស់យើងបានខ្ញុំគិតថាយើងគួរតែឆ្លើយនៅសំណួរដ៏ធំមួយសិនទៅតើអ្វីទៅគឺជា LaTex បើយើងមើលទៅតាម diagram នៃវីដេអូមួយនេះគឺយើងឃើញថាវាមាន LaTex code compiler ក៏ដូចជា PDF ហើយនិយាយសួរស្រាប់ទៅ LaTex វាគ្រាន់តែជា markup language មួយដែលយើងសរសេរនៅក្នុង IDE ឬក៏ environment ណាមួយហើយបន្ទាប់មកវានឹងធ្វើការ compile code ដែលយើងបានសរសេរនៅក្នុង IDE មួយហ្នឹងទៅជា PDF ហើយបើយើងនិយាយសួរស្ដាប់ទៅសរសេរ code ដើម្បីបង្កើតទៅជា PDF អញ្ចឹងខ្ញុំគិតថាយើងអត់ចាំបាច់សិក្សាស៊ីជម្រៅទៅតងជាមួយនឹង back end នៃ compiler ហ្នឹងទេពីព្រោះថាខ្ញុំក៏អត់សូវច្បាស់ជាមួយនឹងវាដែរគ្រាន់តែថាខ្ញុំអាចប្រើបានតិចតួចអញ្ចឹងយើងចូលទៅកាន់សំណួរទី2របស់យើងទៅតើហេតុអ្វីបានជាយើងទៅចាំបាច់ប្រើប្រាស់ LaTex បើយើងនិយាយសួរស្ដាប់ទៅវាមានsoftware ច្រើននៅក្នុងការសរសេរ document ក៏ដូចជា software ច្រើនទៀតនៅក្នុងការសរសេរ report just តែហ្នឹងដូចអ្វីដែលពេញនិយមសប្តាហ៍ហ្នឹងគឺមាន Word Microsoft វាមាន OpenOffice អីចឹងទៅអញ្ចឹងមូលហេតុអីបានជាយើងចាំបាច់ត្រូវប្រើប្រាស់ LaTex តែប៉ុន្តែវាគ្រាន់តែជា optional របស់យើងទេយើងគ្រាន់យើងចង់ប្រើsoftware ណាមួយដែលយើងគិតថាវា adapt ក៏ដូចជា familiar ជាមួយយើងអាចនឹងប្រើប្រាស់ software ហ្នឹងបានអូខេអញ្ចឹងសម្រាប់ខ្ញុំ prefer LaTex ដោយសារតែទី1 LaTex វាអាចឲ្យយើងធ្វើការសរសេរនៅសម័យកាលដែលស្មុគស្មាញបែបនេះដូចខ្ញុំបង្ហាញអញ្ចឹងបើមិនយើងមានសម័យកាលច្រើនស្មុគស្មាញហើយយើងមានជាប្រភេទអក្សរក្រិចនៅក្នុងហ្នឹងយើងមានជាប្រភេទអញ្ញត្តិរបស់គណិតវិទ្យាជាច្រើននៅក្នុងហ្នឹងខ្ញុំគិតថាយើងអាចសរសេរ LaTex វាងាយស្រួលនៅក្នុងការ config ក៏ដូចជាវាងាយស្រួលក្នុងការ set ទៅលើ alignment របស់វាទី2បើសិនបើយើងមាន matrix ច្រើនឬក៏យើងមានសម័យកាលនឹងវាច្រើនខ្ញុំគិតថាយើងមានរបស់មួយដែលអាច organize ទៅតងជាមួយនឹងសម័យកាលរបស់យើងឬក៏ matrix របស់យើងហ្នឹងខ្ញុំគិតថាវាល្អដូច្នេះហើយខ្ញុំគិតថាខ្ញុំ switch មកប្រើ LaTex ហ្នឹងវាជួយសម្រួលខ្ញុំបានច្រើនហើយរឿង optional មួយទៀតគឺតកតងជាមួយនឹងខាងប្រភេទ graphic graph អញ្ចឹងបើសិនបើយើងធ្វើតកតងជាមួយនឹង statistic ឬក៏ program ខ្ញុំគិតថា LaTex វាមាន package មួយជួយសម្រួលយើងបានច្រើន package ហ្នឹងមានឈ្មោះថា tick ហើយវាអាចធ្វើឲ្យយើង upload ក្រាមនៅក្នុងនោះបានហើយវាជួយសម្រួលយើងបានច្រើនមិនត្រឹមតែប៉ុណ្្នឹងទេសម្រាប់ខ្ញុំរឿងពិសេសមួយទៀតដែលខ្ញុំចូលចិត្ត LaTex ដោយសារតែវាអាច include PDF នៅក្នុងនឹងបានហើយដោយរក្សានៅ quality ដើមjust ស្ដែងដូចខ្ញុំធ្វើការជាមួយនឹងខាងក្រុមហ៊ុនក៏ខ្ញុំអាចធ្វើជា document report ដើម្បី report ឲ្យខាង lead របស់ខ្ញុំហើយមួយទៀតនៅពេលខ្ញុំធ្វើ report ឲ្យសាលានៅពេលដែលខ្ញុំគូ sequence នៅក្នុង KiCad នៅក្នុងអីចឹងខ្ញុំអាច export ទាំងអស់ហ្នឹងទៅជា PDF ហើយខ្ញុំអាច crop PDF ហ្នឹងដើម្បី include ចូលនៅក្នុង LaTex បានហើយវាងាយស្រួលនៅក្នុងការធ្វើហើយវារក្សានៅ quality ដើមរបស់វាអញ្ចឹងខ្ញុំគិតថាទាំងអស់ហ្នឹងវាគ្រាន់តែជា preferences របស់ខ្ញុំទេអ្នកគ្នាអាចគិតផ្សេងឬក៏ប្រើប្រាស់ software ផ្សេងពីហ្នឹងនៅក្នុងការសរសេរវា depend នៅលើអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងឆ្លើយនៅសំណួរថាហេតុអ្វីបានជាយើងត្រូវចាំបាច់ប្រើ LaTex ហើយខ្ញុំគិតថាយើងគួរចូលទៅដល់សំណួរមួយទៀតគឺយើងធ្វើមិនទៅទើបអាចប្រើប្រាស់ LaTex នឹងបានអញ្ចឹងរបៀបនៅក្នុងការប្រើប្រាស់ LaTex វាចែកចេញជា2 method ធំទី1យើងអាចប្រើប្រាស់ទម្រង់ជា online ក៏បានហើយទី2យើងអាចប្រើប្រាស់ជាទម្រង់ offline អញ្ចឹង online offline មិននិយាយសួរស្ដាប់ទៅ online យើងត្រូវការប្រើអ៊ីនធឺណិតចូល browser ហើយ offline វាមាន software វាមួយសម្រាប់សរសេរដែលយើងអត់ចាំបាច់មានអ៊ីនធឺណិតក៏បានដែរអញ្ចឹងរបៀបនៅក្នុងសំទោអញ្ចឹង program ឬក៏ website ដែលយើងយកទៅសរសេរ LaTex online ហ្នឹងវាមានច្រើនប៉ុន្តែខ្ញុំសូមលើកមកតែមួយទេគឺ Overleaf តែជាស្ដែងទៅ Overleaf ហ្នឹងវា integrate ជាមួយនឹង website មួយទៀតមានឈ្មោះថា LaTex ដែល website ហ្នឹងវាជា website ចំណាស់មួយបើតាមខ្ញុំចាំវាត្រូវបានគេបង្កើតនៅខ្ទង់ឆ្នាំ2010ជាងហើយបន្ទាប់មកវាក៏ធ្វើការ cooperate ជាមួយនឹង Overleaf ដើម្បីដាក់យើងប្រើប្រាស់សប្តាហ៍ថ្ងៃហ្នឹងហើយវាមានច្រើនទៀតវាមាន base LaTex វាមានអីផ្សេងទៀតចឹងហ្នឹងទៅហើយសម្រាប់ method នៅក្នុងការសរសេរ offline វារៀង complicated បន្តិចប៉ុន្តែបើសិនបើ
យើងអាចសរសេរ offline បានក៏វាងាយស្រួលដែលយើងអាចចាំបាច់ depend នៅលើ internet អញ្ចឹងយោងតាម diagram ដែលខ្ញុំបង្ហាញមួយនេះទី1គឺយើងត្រូវមាន IDE របស់វាសិនដែល IDE ហ្នឹងវាគ្រាន់តែជា environment ឬក៏ជាបើយើងនិយាយស្រួលស្ដាប់ទៅជាកន្លែងមួយដែលយើងអាចសរសេរ code បានហើយ make sure ថាអាទាំងអស់ហ្នឹងវា support ជាមួយនឹង LaTex compiler plugin អញ្ចឹងយើងត្រូវមាន IDE របស់វាសិនដែល IDE ហ្នឹងវាគ្រាន់តែជាកន្លែងសរសេរ code ទេបន្ទាប់មកយើងត្រូវមាន compiler តែ compiler ដែលគេច្រើនប្រើសប្តាហ៍ហ្នឹងមាន2 Text Line ជាមួយនឹង LaTex អញ្ចឹងសម្រាប់ខ្ញុំធ្លាប់ប្រើទាំងពីរទាំង Text Line ទាំង LaTex ប៉ុន្តែឥឡូវហ្នឹងខ្ញុំ switch មកប្រើ online ដោយសារតែយើងអាច share ឬក៏យើងអាចចែករំលែកនៅ document របស់យើងហើយជាមួយនឹង teammate របស់យើងបានហើយយើងអាចធ្វើការសរសេរ report 1 2 3 នាក់បានអញ្ចឹងបើសិនបើយើងធ្វើជា team ខ្ញុំ recommend ឲ្យប្រើ online ជាក់ស្ដែងទៅនៅក្នុងការប្រើ offline គឺយើងអាចធ្វើជា team បានហើយយើងត្រូវការ internet ដូចយើងអាចសរសេរហើយយើង push វាចូល GitHub ឬក៏ GitLab ហ្នឹងទៅយើងអាចចែកម្លែកគ្នាសរសេរបានហើយអញ្ចឹងយើងបកមកកាន់ topic យើងវិញយើងត្រូវមាន compiler ពីនេះយើង download មួយណាក៏បានដែរហើយបន្ទាប់មកយើងត្រូវធ្វើម៉េចឲ្យ IDE របស់យើងវាស្គាល់ compiler របស់យើងបន្ទាប់មកយើងអាចសរសេរ code ដោយ generate ទៅជា PDF បានអញ្ចឹងសម្រាប់វីដេអូទី1នៅក្នុងការoverview តាក់ទងជាមួយនឹង LaTex មានតែប៉ុណ្្នឹងឯងអញ្ចឹងយើងចាំជួបគ្នានៅវីដេអូទី2